ត់ត្រង់ជំនាញចំណងស្នេហាតាំងពីកុមារចេះមើលរឿងភាគចូលចិត្តទូកបោះខោពីក្មេងក្មេងធម្មតាការជិតខ្ញុំបែបណាជំនាញច្បាស់អស់ចាបងគឺសាវ៉ាដូចគ្នាស្លាប់ជាអតីតបាត់មកមិនដែលនឹងគិតថាជួបគូពិតហើយលែងគិតគ្រឿងសាវ៉ាក៏មិនដែលគិតថាខ្លួនសំហាឬក៏ចាឡាយណាត្រឹមនោះសាវ៉ាខ្ញុំជាមនុស្សសាវ៉ាខ្ញុំតែងតែទឿនខ្លួនថាកុំតែធ្វើបាបអ្នកណាខ្ញុំដឹងថារូបខ្ញុំនេះមិនល្អទៅខ្ញុំមិនយកអ្នកណាព្រោះមិនចង់ឲ្យរូបគេឈឺផ្សាព្រោះតែរូបខ្ញុំឡើយណាព្រោះខ្ញុំនោះសាវ៉ាខ្ញុំជាមនុស្សសាវ៉ាខ្ញុំតែងតែទឿនខ្លួនថាកុំតែធ្វើបាបអ្នកណាក៏ដឹងថាខ្លួនខ្ញុំនៅមិនល្អគ្រប់គ្រាន់មិនចង់ឲ្យអ្នកណាមកពាក់ព័ន្ធក្នុងជីវិតសង្ឃឹមជួបគូពិតមិនជាសាខ្លាចខូចចិត្តតែជីវិតខ្ញុំនឹងឯកាបាននេះរហូតដល់ពេលណាតែនឹងគិតថាជួបគូពិតហើយលែងគិតរឿងសាវ៉ាក៏មិនដែលគិតថាខ្លួនសង្ហាឬក៏អស់ចាឡើយណាខ្ញុំត្រឹមនោះសាវ៉ាខ្ញុំជាមនុស្សសាវ៉ាខ្ញុំតែងតែទឿនខ្លួនថាកុំតែធ្វើបាបអ្នកណាខ្ញុំដឹងថារូបខ្ញុំនេះមិនល្អទៅខ្ញុំមិនយកអ្នកណាព្រោះមិនចង់ឲ្យរូបគេឈឺផ្សាព្រោះតែរូបខ្ញុំឡើយណាព្រោះខ្ញុំនោះសាវ៉ាខ្ញុំជាមនុស្សអ្នកណាពីមនុស្សជាច្រើនតែងសួរខ្ញុំថាពេលណាទើបយកសង្សារតែគ្រប់គ្រប់ពេលតែងតបទៅថាមិនគន់ចង់មានស្នេហាមិនចង់ឲ្យគេឈឺផ្សាមិនចង់ស្រឡាញ់អ្នកណាព្រោះដឹងថាស្នេហានេះវាគង់តែមិនឋិតទេ Yo អ្នកអូនសម្លាញ់ចរិតអូនបែបហ្នឹងទោះបប្រាប់ក៏ដឹងថាអូនត្រូវការបងតែបងសុំទោសព្រោះវាជាដំណងបច្ចុប្បន្ននឹងអូនទៅចាប់តាមនឹងគេមិនមែនបងមិនកើតបណ្ដោយអូនទៅគេមិនមែនបងមិនកើតបន្តែកំណត់ត្រាជាបងវាមិនល្អទេមិនកាប់បន្តែកំណត់ត្រាជាបងវិខុសគេអារម្មណ៍រូបរាងកាយផ្សេងអារម្មណ៍ទឹកចិត្តស្នេហាផ្សេងស្រឡាញ់គេទៅយកខ្លួនឯងទៅរួមបែបប្រែមួយនៅបែបនេះជួបគូពិតហើយលែងគិតរឿងសាវ៉ាក៏មិនដែលគិតថាខ្លួនសង្ហាឬក៏អស់ចាឡើយណាជាត្រឹមនោះសាវ៉ាជាមនុស្សសាវ៉ាខ្ញុំតែងតែទើបខ្លួនថាកុំទៅធ្វើបាបអ្នកណាខ្ញុំដឹងថារូបខ្ញុំនេះមិនល្អទៅខ្ញុំមិនយកអ្នកណាព្រោះមិនចង់ឲ្យរូបគេឈឺផ្សាព្រោះតែរូបខ្ញុំឡើយណាព្រោះខ្ញុំនោះសាវ៉ាខ្ញុំជាមនុស្សសាវ៉ាខ្ញុំតែងតែទើបខ្លួនថាកុំទៅធ្វើបាបអ្នកណាអូអូស្រឡាញ់ញោមអត់បាញ់ញោមសាវ៉ាមិនចង់ឲ្យអ្នកណាមក
ពាក់ព័ន្ធក្នុងជីវិតគ្មានសង្ឃឹមជួបគូពិតមិនជាសាខ្លាចខូចចិត្តតែជីវិតខ្ញុំនឹងអាយកាបាននេះរហូតដល់ពេលណាដែលនឹងគិតថាជួបគូពិតហើយលែងគិតរឿងសាវ៉ាក៏មិនដែលគិតថាខ្លួនសង្ហាឬក៏អស់ចាឡើយណាខ្ញុំត្រឹមនោះសាវ៉ាខ្ញុំជាមនុស្សសាវ៉ាខ្ញុំតែងតែទើបខ្លួនថាកុំតែធ្វើបាបអ្នកណាខ្ញុំដឹងថារូបខ្ញុំនេះមិនល្អទៅខ្ញុំយកអ្នកណាព្រោះមិនចង់ឲ្យរូបគេឈឺផ្សាព្រោះតែរូបខ្ញុំឡើយណាព្រោះខ្ញុំនោះសាវ៉ាខ្ញុំជាមនុស្សសាវ៉ាខ្ញុំតែងតែទើបខ្លួនថាកុំតែធ្វើបាបអ្នកណាពីមនុស្សជាច្រើនតែសួរខ្ញុំថាពេលណាទើបយកសងសាតែគ្រប់ប្រមេតែងតបទៅថាមិនទាន់ចង់មានស្នេហាមិនចង់ឲ្យគេឈឺផ្សាមិនចង់ស្រឡាញ់អ្នកណាព្រោះដឹងថាស្នេហានេះវាគង់តែមិនឋិតថេរ Yo អ្នកអូនសម្លឹងចរិតអូនបែបនឹងទុំប្រាប់ក៏ដឹងថាអូនត្រូវការបងតែបងសុំទោសព្រោះវាជាដំណងបច្ចុប្បន្ននឹងអូនទៅចាប់តាមនឹងគេមិនមែនបងមិនកើតបណ្ដោយអូនទៅទេមិនមែនបងមិនកើតប៉ុន្តែកំណត់ត្រាជាបងវាមិនល្អទេមិនមែនបងមិនកើតមិនមានសម្រាប់បែបដូចនោះទេមិនមែនបងមិនកើតប៉ុន្តែកំណត់ត្រាជាបងវាខុសគេអារម្មណ៍លើរូបរាងកាយផ្សេងអារម្មណ៍ទៅជាស្នេហាផ្សេងស្រឡាញ់គេទៅយកខ្លួនឯងទៅរបងប្រែប្រែដូចនៅបែបនេះមិនដែលគិតថាខ្លួនសង្ហាឬក៏អស់ចាឡើយណាជាត្រឹមនោះសាវ៉ាជាមនុស្សសាវ៉ាខ្ញុំតែងតែទើបខ្លួនថាកុំតែធ្វើបាបអ្នកណាខ្ញុំដឹងថារូបខ្ញុំនេះមិនល្អទៅខ្ញុំមិនយកអ្នកណាព្រោះមិនចង់ឲ្យរូបគេឈឺផ្សាព្រោះតែរូបខ្ញុំឡើយណាព្រោះខ្ញុំនោះសាវ៉ាខ្ញុំជាមនុស្សសាវ៉ាខ្ញុំតែងតែទើបខ្លួនថាកុំតែធ្វើបាបអ្នកណាអូអូឆ្លាញ់ញោមអត់សាវ៉ាយយ You know me girl I'm a fuck saying that នេះឯងត្រង់ជំនាញចំណងស្នេហាតាំងពីកុមារចេះមើលរឿងធម្មតាសារជាតិខ្ញុំបែបណាជំនឹងច្បាស់អស់ចាបងគឺសាវ៉ាដូចគ្នាស្លាប់ជាអទេបាទម៉ាមិនដែលនឹងគិតថាជួបគូពិតហើយលែងគិតគ្រឿងសាវ៉ាក៏មិនដែលគិតថាខ្លួនសង្ហាឬក៏ចាឡើយណាត្រឹមនោះសាវ៉ាខ្ញុំជាមនុស្សសាវ៉ាខ្ញុំតែងតែទើបខ្លួនថាកុំតែធ្វើបាបអ្នកណាខ្ញុំដឹងថារូបខ្ញុំនេះមិនល្អទៅខ្ញុំមិនយកអ្នកណាព្រោះមិនចង់ឲ្យរូបគេឈឺផ្សាព្រោះតែរូបខ្ញុំឡើយណាព្រោះខ្ញុំនោះសាវ៉ាខ្ញុំជាមនុស្សសាវ៉ាខ្ញុំតែងតែទើបខ្លួនថាកុំតែធ្វើបាបអ្នកណាក៏ដឹងថាខ្លួនខ្ញុំនៅមិនល្អគ្រប់គ្រាន់មិនចង់ឲ្យអ្នកណាមកពាក់ព័ន្ធក្នុងជីវិតសង្ឃឹមជួបគូពិតមិនជាសាខ្លាចខូចចិត្តតែជីវិតខ្ញុំនឹងឯកាបាននេះរហូតដល់ពេលណាតែនឹងគិតថាជួបគូពិតហើយលែងគិតរឿងសាវ៉ាក៏មិនដែលគិតថាខ្លួនសង្ហាឬក៏អស់ចាឡើយណាខ្ញុំត្រឹមនោះសាវ៉ាខ្ញុំជាមនុស្សសាវ៉ាខ្ញុំតែងតែទើបខ្លួនថាកុំតែធ្វើបាបអ្នកណាខ្ញុំដឹងថារូបខ្ញុំនេះមិនល្អទៅខ្ញុំមិនយកអ្នកណាព្រោះមិនចង់ឲ្យរូបគេឈឺផ្សាព្រោះតែរូបខ្ញុំឡើយណាព្រោះខ្ញុំនោះសាវ៉ាខ្ញុំជាមនុស្សអ្នកណាពីមនុស្សជាច្រើនតែងសួរខ្ញុំថាពេលណាទើបយកសងសាតែគ្រប់ប្រមេតែងតបទៅថាមិនទាន់ចង់មានស្នេហាមិនចង់ឲ្យគេឈឺផ្សាមិនចង់ស្រឡាញ់អ្នកណាព្រោះដឹងថាស្នេហានេះវាគង់តែ
តទេយោអ្នកអូនសម្លាញ់ចរិតអូនបែបហ្នឹងទោះបងប្រាប់ក៏ដឹងថាអូនត្រូវការបងតែបងសុំទោសព្រោះវាជាដំណងបច្ចុប្បន្ននឹងអូនទៅចាប់ឡាមនឹងគេមិនមែនបងមិនកើតបណ្ដោយអូនទៅគេមិនមែនបងមិនកើតបន្តែកំណត់ត្រាជាបងវាមិនល្អទេមិនមែនបងមិនកើតមិនមានសម្រាប់បែបដូចនោះទេមិនមែនបងមិនកើតបន្តែកំណត់ត្រាជាបងវាខុសគេអារម្មណ៍របស់វាកាយផ្សេងអារម្មណ៍ទៅជាស្នេហាផ្សេងស្រឡាញ់គេទៅយកខ្លួនឯងទៅរួមបែបប្រៃមួយនៅបែបនេះក៏មិនដែលគិតថាខ្លួនសង្ហាឬក៏ចាឡើយណាជាត្រឹមនោះសាវ៉ាជាននោះសាវ៉ាខ្ញុំតែងតែទើបខ្លួនថាកុំទៅធ្វើបាបអ្នកណាខ្ញុំដឹងថារូបខ្ញុំនេះមិនល្អទៅខ្ញុំមិនយកអ្នកណាព្រោះមិនចង់ឲ្យរូបគេឈឺផ្សាព្រោះតែរូបខ្ញុំឡើយណាព្រោះខ្ញុំនោះសាវ៉ាខ្ញុំជាននោះសាវ៉ាខ្ញុំតែងតែទើបខ្លួនថាកុំទៅធ្វើបាបអ្នកណាខ្ញុំឡើយណាព្រោះខ្ញុំនោះសាវ៉ាខ្ញុំជាមនុស្សសាវ៉ា